Thank you.
mong dừng mơ pancake hái mạch hái. Ồ, ông tên là ប្រើទឹកជ្រលក់ប្រភេទនេះដើម្បីនឹងជ្រលក់ជាមួយនឹង pancake បន្ថែមរសជាតិឲ្យកាន់តែឆ្ងាញ់.